រិមត្តទីមត្រីដែលឡាយប្រជាប្រដ្ឋចំនួនបាទជាង400គ្រួសារគឺពួកគាត់បានទទួលអំណោយបាទសប្បុរសធម៌ពីកាកបាទក្រហមកម្ពុជានេះគឺជាសកម្មភាពនៅថ្ងៃទី29បាទខែកុម្ភៈនេះឆ្នាំ2020មកសមមិញបាទដោយលោកជំទាវពុំចាំធានីដែលជាអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងសហការីរួមជាមួយនឹងសាខាកាកបាទក្រហមកម្ពុជាប្រចាំនៅខេត្តស្ទឹងត្រែងអញ្ជើញចុះសួរសុខទុក្ខហើយក៏បានផ្ដល់អំណោយមនុស្សធម៌ជូនទៅដល់ប្រជាពលរដ្ឋងាយរងគ្រោះជនចាស់ជរាគ្មានទីពឹងស្ត្រីមីម៉ាយកុមារកំព្រាជនពិការរួមទាំងអ្នកដែលរស់នៅជាមួយនឹងមេរោគអេដចំនួន452គ្រួសារនៅក្នុងភូមិចំនួន7ក្នុងឃុំចំនួន2គឺស្រែសម្បូរនិងឃុំសេកងស្រុកស៊ីមប៉ាងខេត្តស្ទឹងត្រែងលោកជំទាវពុំចន្ទនីក៏បានលើកឡើងដោយផ្ដាំផ្ញើពំនាំនៅប្រសាសន៍របស់សម្ដេចកតេប្រពន្ធបុណ្យនីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខពីក្តីនឹករលឹកអណិតស្រឡាញ់យ៉ាងជ្រាលជ្រៅនិងនាំយកអំណោយសម្រាប់ការលំបាកសម្រាប់ចែកជូនដល់ប្រជាពលរដ្ឋទាំងអស់ជាមួយគ្នាផងដែរលោកជំទាវអគ្គលេខាធិការក៏បានពំនាំនៅសារអំពាវនាវរបស់សម្ដេចកតេប្រពន្ធបុណ្យនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្រាប់ជូនជំរាបជូនទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យយកចិត្តទុកដាក់ថែទាំសុខភាពហើយពិសាទឹកឆ្អិនយ៉ាងហោចណាស់បាន2លីត្រក្នុងមួយថ្ងៃជាពិសេសនៅក្នុងរដូវប្រាំងនេះតែម្ដងក៏សូមបងប្អូនបង្កើនការប្រុងប្រយ័ត្នការអុជធូបទៀនកុំឲ្យមានគ្រោះអគ្គិភ័យកើតឡើងជាយថាហេតុត្រូវសម្អាតបរិស្ថានជុំវិញផ្ទះឲ្យបានស្អាតល្អហើយត្រូវចូលរួមគោរពច្បាប់ចរាចរណ៍និងបើកបរដោយពាក់មួកសុវត្ថិភាពបានត្រឹមត្រូវហាមដាច់ខាតការបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងនិងជៀសឲ្យឆ្ងាយពីគ្រឿងញៀនហើយក៏សូមដាស់តឿនទៅដល់ស្ត្រីដែលមានផ្ទៃពោះទាំងអស់គឺត្រូវទៅពិនិត្យសុខភាពបានយ៉ាងហោចណាស់4ដងមុនពេលសម្រាលជាចុងក្រោយនេះដែរលោកជំទាវបានបញ្ជាក់ទៀតថាក្រសួងសុខាភិបាលក៏បានចេញសេចក្តីប្រកាសព័ត៌មានអំពីការបង្ការនិងការប្រុងប្រយ័ត្ននិងវិធានការឆ្លើយតបពីជំងឺគ្រុនផ្តាសាយបាក់សី H5N1 ក៏សូមបងប្អូនប្រុងប្រយ័ត្នបរិភោគសាច់មាន់សាច់ទាឬក៏ស៊ុតត្រូវចម្អិនឲ្យឆ្អិនល្អហើយបន្ទាប់ពីសកម្មភាពនោះដែរលោកជំទាវក៏បានអញ្ជើញចុះទៅសួរសុខទុក្ខហើយក៏បាននាំយកនៅអំណោយជូនបាទតាមខ្នងផ្ទះចំនួន5គ្រួសារបន្ថែមទៀតស្ថិតនៅក្នុងឃុំស្រែសម្បូរបាទស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងផងដែរ